chừng đôi chân này có mọi khát bèo dữ lúc lúc sẽ nên cả nhạc nhưng khi nhóm xông nôm chấm xông nua muối xua tờ lục đại khuôn đại chiều việc mình tìm muối chà hay bẹp con rương là dấu bài bẹp con rương Campuchia Krom phong đại nốt lúc lúc sẽ nên cả nhạc và gọt kịch bàn sập bài à rõm hỏi đào lúc đại khuôn gọt từ chía Campuchia Krom sẵn chẳng chọn đăng thà ta ca chư chấp rộng bóc Campuchia Krom rụp ni miền ca chư chấp yang nga lực làng màu bạp nà nốt lúc lúc sẽ nên cả nhạc ngay nít nhóm chọn chụp điệp suốt từ lúc đại khuôn thà xâm rắp ở rộm lúc đại chìa Campuchia Krom đại phía khá luôn mọc ngay tì sọc bạp nè dì khó mở đá tình nhóm đừng kế cử nực sọc nó bạp tế rộng bóc dương cư chìa bạp tế ẩm nọt khó nà dương cư chìa đầm đọc chiêm khám ai tại mùi đồ chân này nó bê đại lúc Campuchia cần đá cứ chia cần lái đai ở thợ lợp nên na cái đăng tha cũng không tại miền sài thiệp đai mình miền ca ở khai chia nên đai nơi bị cầm ở nà để công được bao nhiêu đôi Campuchia cầm tế nốt chân Campuchia cần đá cua tại người là hai cái đôi chia nên đặc nom nắng cua tại ở lớp đồng cao ngựa mộc mọt bắt tay bắt luôn ai hai nằng miền đôi tha miền tầm nẹt tầm nong chỉ mua yuan bài đấy cua tay miền cà bắt đẹp năm tầm đó bắt tay yuan tha trơ mờ bắt chia bắt rót luôn ai phong đôi chỉ yuan thọ bắt đẹp năm mà vinh tha trơ áo mờ bắt chia bắt rót luôn ai để nơi lơ tật đây khai anh chẳng nhom tay tay sẵn kết khơi tha Campuchia cần đá miền rừng ăn dược thọ chỉ chia ra để dương đăng tha bắt rót yuan cho mà không bắt tay Campuchia chỉ chia ra cứ ăn miền này nasa rồi chụp để thôi đấy cứ ngắt chia tay mà đó cứ cái ban gì cái đấy xong mà không có tiền là bao nhiêu xâm rap lộ quanh tàu lộ chư chất nâng on chất bài na đại tứ là xâm rap phô rốt bao lộ để nâng nông phô rốt mai cam bộ chia cầm lời nông đây là bao nhiêu hai rồng kia rồi là cam bài này xâm rap lộ chia mai cam bộ chia cầm lộ chư chất bài na xâm lộ sai ở rom rồi bao lộ ở nâng nông màu này đầm bay nhau xa chun từ đó hôn sen đong tại mới hay lô lô sen đi nên cái nhau còn phải xe nâng lại chun lục ở đào khuôn phong trà xong là quân xung trình ba là quân cha là say thầy chia bát thom trong cả na xong thầy mừng cung trong bữa bát thầy ra nội thầy là cơ bóng nâng xong chỉ đẹp tua bay mất tăng ót để cùng phong chụp rum tam đan cạp sai bỏ tụ tua sẽ là pa xa làm đích nông đẹp tây ni hay nâng xong nhận đẹp xua sao chẳng mấy lô quay sẽ đưa một đoạn tiết bạc con chân tẹt tuông nâng sầm nua đây là xây sập thề bàn lực là tẹt tuông nâng bành hà khmai còm đi một nâng chay lại đây sầm nua đi ngặt nhau có khiêm sâm bình chẹt bình thay mình tết tàu lơ sầm nua đi cứ tháp hay buôn bị thằng ná một pon một buôn đôi xây sầm buôn cứ chẹt ngay đi khmai còm rong túc đời xa na để cùng bà đắng ban xê nà để công được bọc luôn to ao yun đầm bay chút ra bản to căn cả bản to lướt đan đây cả một chia crom đại chia đan đây rồi bọc khmai chia cáp xe hôm nay mũi đầu khóc bập đôi chân này ngay buôn mi thằng nani chia ngay để khmai mình tâm ta khmai crom dừng căn tục tế ruộng cứ đòi rồi bỏ bản để công bản to quên đi bản tây mùi tập tây mùi tây bản kia tu tăng để phục lục tăng hôm mai còn hôm mai lên hôm mai còn đã ôi ta chiêm cho hôm mai dương ruộng tốt dương sâu sẽ đại dương chưa chấp tổng ạc nghiệp đời sấy đời xa đến đây cầm chìa có cứ chiêm tức đây mùi đây ông nói phó sầm bố đôi cả tha chi chết nhé chết đến đây mùi cả tha tổn nếp bằng co bằng cân Paul ban tăng một phi mũi khai cầm đài anh đang được công bằng ban bậc quân ở yun tru tra tăng pi khai buôn đi thana năm một quân bằng buôn đuôi sai sầm buôn đồ hốt đào bảy bốn đi cứ thay khăm ai cầm miền ca sọc sợi hay chư chập chẹt ti bằng phật mình tâm tay sọc sợi này chư chập tay cứ thay bảy chia bằng khăm ai cầm bỏ riêng khi nhắm bắt sắp tăng sông cầm ca group crong rồi bỏ anh đang được công yun tăng pi sai sầm buôn đồ hốt đào bảy bốn đi hơi phun nước sọt tôi bay chia và chế bạc khmai dân men cao rốt nâu có mà anh đi cung rồi bọc dương cặp bệnh mến có mạnh tay khmai có mình đã biết bỏ bọn chỗ nâu ca to su group ca lạc tế sạc đằng ọ hơi bạc chế bạc khmai có bàn bụi chia dù bạc chân chế bạc sách cư bạc sống đại chia chắc tốt chia cặp hà tọp chua múc sầm rắp đất nôm tên tê nâu cặp hà sức rồi bỏ bà chia bà khmai
Kampong, រស់នៅដែលនៃការកម្មជាក្រុមជាសុគតចាដងណាដូច្នេះយើងឃើញថាទោះបីក្នុងកាលៈទេសៈណាក៏ខ្មែរក្រុមមិនដែលចុះថយហើយក៏មិនដែលខ្លាចញើតនៅការកម្រិតកំហែងរបស់អាជ្ញាធរយួនទេដូច្នេះយើងឃើញថាថ្ងៃនេះជាថ្ងៃមួយដែលខ្មែរក្រុមក៏ដូចជាខ្មែរកណ្ដាលកំពុងតែរង កាន់ទុកនៅការបាត់បង់ទឹកដីដ៏ធំធេងដែល21ខែក្រុងដែលយើងកំពុងគ្រប់គ្រងសពថ្ងៃវាស្មើនឹង1/3នៃប្រទេសកម្ពុជាយើងសពថ្ងៃដូច្នេះមិនមែនតិចទេគឺថាដីកម្ពុជាក្រុមយើងសពថ្ងៃហើយមានប្រជាជនរស់នៅលើដីកំណត់របស់ខ្លួនកម្ពុជាក្រុមជាង10លាននាក់ដូច្នេះយើងឃើញថាបច្ចុប្បន្នជាតិណាក៏ដោយគេមិនចង់ រស់នៅក្រមការដឹកនាំរបស់ប្រទេសណាទេប្រជាពលរដ្ឋណាគេក៏ចង់មានសិទ្ធិដល់ខ្លួនគេក៏ចង់មានការសម្រេចអ្វីដល់ខ្លួនគេក៏ចង់មានការថាប្រទេសណាមួយឬក៏ប្រទេសណាមួយមកសម្រេចនៅអនាគតវាសនារបស់ខ្លួនដោយចង់ដល់ទីតែដូច្នេះវាមិនត្រូវតាមបំណងនឹងខ្លួនដែលចង់បានឧទាហរណ៍ថាខ្ញុំថា ឆ្នាំនេះខ្ញុំចង់ធ្វើការអីជាចង់ដាំតលោកក៏មិនតែអ្នកផ្សេងមកបញ្ជាថាកំដាំតលោកឲ្យដាំពោតវិញក៏មិនបើខុសបំណងរបស់យើងអានេះហើយជាការមួយយើងមិនបានមិនអាចទទួលយកបានទេនៅការអសន្និងហើយប្រធានបទយើងយប់នេះខ្ញុំតាំងស្ដាប់ដែលអ្នកស្រីសុធារីបានលើកឡើងនេះគឺថាតើប្រជាប្រដ្ឋនឹងរាជរដ្ឋាភិបាលខ្មែរអាចជួយអ្វីបាន ខ្មែរកម្ពុជាក្រុមដែលកំពុងរស់នៅក្រុមអាណានិគមយួនបើពុយប្រធានបទយប់នេះវាហាក់ដូចជាវាទៅលំទលាយវាបង្កប់នៅអត្ថន័យអាចតកតងទៅរឿងអតីតកាលក៏ដូចជាប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងតាំងពីសម័យអតីតកាលរហូតដល់បច្ចុប្បន្ននេះបើយើងគិតតាមការតស៊ូរបស់ខ្មែរកម្ពុជាក្រុមយើងរៀងកាលអតីតសម័យដែលបំភ្លេចចូលនៅដែនដី កម្មជាកណ្ដាលនេះហើយក៏មិនដែលភ្លេចចោលនៅប្រជាប្រដ្ឋខ្មែរយើងដែរឲ្យតែខ្មែរយើងមានការរងទុកស្អីស្អីខ្មែរក្រុមតែងតែពលីជីវិតតែងតែចូលរួមគ្រប់កាលៈទេសៈដើម្បីជួយសង្កេតដោយស្អីដោយសារខ្មែរក្រុមបានបាត់បង់នូវអធិបតេយ្យភាពនៅដែនដីកម្ពុជាក៏បភីមួយខែក្រុងដូច្នេះប្រជាប្រដ្ឋខ្មែរក្រុមតែងតែគាត់ថាសង្ឃឹមថានឹង មានរីករដ្ឋបាលថ្មីឬក៏មេដឹកនាំណាមួយដែលមានការយកចិត្តទុកដាក់ឬក៏មានការកថាចាប់អារម្មណ៍លើកថាប្រវត្តិសាស្ត្រក៏ដូចជាប្រជារបស់ខ្លួនកំពុងតែរស់នៅក្របអាណានិគមរបស់យួននេះសង្ឃឹមថាពួកគាត់នឹងមកជួយកំតែតាំងពីបារាំងដែលបានផ្ទេរអាណានិគមរបស់ខ្លួនទៅយួនដឹកនាំថ្ងៃ4មិថុនាឆ្នាំ1946រហូតដល់សប្តាហ៍ថ្ងៃ ប្រជាជនខ្មែរកម្ពុជាក្រមគឺថារស់នៅដោយតស៊ូដោយផ្សល់ខ្លួនឯងអត់មានរដ្ឋអំណាចឬក៏មេដឹកនាំពីប្រជាជាតិចក្រកម្ពុជាចោះទៅឈួរទៅទុកឬក៏ប្តីផ្ដាំទៅរដ្ឋអំណាចយួនឲ្យជួយការពារឬក៏ជួយថែរក្សាខ្មែរក្រមនេះគឺខ្មែរក្រមតស៊ូថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ដោយផ្សល់ខ្លួនឯងគឺតស៊ូដោយខ្លួនឯង ដូច្នេះយើងឃើញថាការតស៊ូរបស់ខ្មែរក្រមមិនមែនជាគឺការតស៊ូធម្មតាទេធម្មតាយើងរស់នៅក្រមអាណានិគមរបស់គេយើងចង់ធ្វើអ្វីមួយតែមានការកម្រាមកំហែងក៏មិនតែដោយសារយើងស្រឡាញ់នៅប្រពៃណីទំនៀមទម្លាប់វប្បធម៌និងពុយសាសន៍ខ្លួនឯងនឹងហើយទើបយើងមិនខ្លាចទេការលះបង់ជីវិតមិនខ្លាចទេការកម្រាមកំហែងរបស់អាជ្ញាធរយួនខ្មែរក្រមនោះតែ ក្រោកឡើងតស៊ូគុកកាលៈទេសៈដូចជាបច្ចុប្បន្ននឹងអញ្ចឹងនេះប្រជាពលរដ្ឋខ្មែរក្រុមចាប់ផ្ដើមយល់ច្បាប់ដឹងច្បាប់អំពីសិទ្ធិជនជាតិដើមពូកាត់បានក្រោកឡើងតស៊ូទាមទារសិទ្ធិសម្រេចវាសនាខ្លួនដល់ខ្លួនឯងយួនដល់ចាប់ផ្ដើមមានសកម្មភាពតាមដានខ្លំមើលគ្រប់សកម្មភាពរបស់ប្រជាជនខ្មែរក្រុមអតីតជនខ្មែរក្រុមណាមួយមានការបង្ហាញនូវសកម្មភាពអ្វីពូកាត់ នឹងកម្រាមជួនកាលផ្ញើឲ្យពួកនគរបាលមកដល់ផ្ទះអញ្ជើញពួកខុសឡើងទៅបំភ្លឺនៅសារដែលក៏បង្ហោះតាមបណ្ដាញសង្គម Facebook ពាក់ព័ន្ធនិងព័ត៌មានរសើបរបស់សហព័ន្ធកម្ពុជាក្រុមដូច្នេះយួនបារម្ភ
ខ្ញុំបារម្ភមែនទែនដូច្នេះយើងឃើញថាឥឡូវសពថ្ងៃខ្មែរក្រមយើងបានយល់ដឹងនិងមានចិត្តក្លាហានចរចង្វឹងដោយសារដែលយើងមានច្បាប់នេះអង្គការសារជាតិបានទទួលស្គាល់ជាជនកម្ពុជាក្រមជាជនជាតិដើមជាម្ចាស់ទឹកដីនៃដែនដីកម្ពុជាក្រមក្នុង21ខែក្រមដូច្នេះយើងសង្ឃឹមថាការតស៊ូរបស់ខ្មែរក្រមយើងទោះបីជាលំបាកប៉ុណ្ណាក៏ដោយយើងនៅតែតស៊ូជានិច្ចហើយក្នុង រឿងរដ្ឋឆ្នាំអុយតែដល់រដូវទី៣ថ្ងៃកាន់ទុកបួនមិថុនាឆ្នាំ49នេះគឺថាពេញមួយខែ៦នេះគឺថាខ្មែរទូទាំងប្រពលលោកអាឡូមិនធំថាខ្មែរក្រមដែរលោកបងប្អូនខ្មែរកណ្ដាលក៏ចាប់ដើមមានការភ្ញាក់លឹកក្តឹងច្រើនក៏យល់ច្រើនក៏ដឹងថាបងប្អូនខ្មែរកម្ពុជាក្រមគឺថាជាធៀមចរខ្មែរតែមួយ ក៏បានចូលរួមយ៉ាងសកម្មបច្ចុប្បន្ននេះឥឡូវថ្មីថ្មីយើងឃើញក្នុងខាងប្រទេសកូរ៉េយុវជនខ្មែរនៅប្រទេសកូរ៉េក៏បានធ្វើកម្មវិធីប្រារព្ធទិវាខួបកាន់ទុកលើកចិត្តសប្បុរសឆ្នាំបួនមិថុនាប្រព័ន្ធ៩៤៩នឹងពួកគាត់បានធ្វើពិធីនឹងកាន់ទុកយ៉ាងថាធំដុំនេះដូច្នេះការបង្ហាញឲ្យយួនឃើញថាឥឡូវខ្មែរកណ្ដាលចាប់ផ្ដើមមានការ ចូលរួមសាមគ្គីជាមួយអាចចាប់ដៃជាមួយខ្មែរកណ្ដាលដើម្បីជួយរំដោះខ្មែរក្រមឲ្យផុតពីកញ្ញាំដៃអាណានិគមយួនកំពុងតែត្រួតត្រានិងធ្វើទុកបុកម្នេញលើប្រជាជនខ្មែរយើងបច្ចុប្បន្ននេះបាទដូច្នេះខ្ញុំមកចំពោះសំរួលនឹងខ្ញុំសូមចូលរួមបំពេញបណ្ដឹងសូមផ្ដល់ឱកាសទៅឲ្យអ្នកស្រីសេរីមួយបាទសូមអរគុណ ថាបន្តិចទៀតលោកដៅហ៊ុនខ្ញុំចង់បន្តលោកបន្តិចទៀតនៅក្នុងចំណុចដែលថាខ្ញុំចង់ជម្រាបសួរលោកថាខ្ញុំដឹងហើយបងប្អូនជនរួមជាតិយើងក៏ដឹងដែរថាជនជាតិខ្មែរកម្ពុជាក្រោមតាំងចាប់ដើមចាប់តាំងពីលោកបណ្ឌិតចាស់លោកសុនគួយចាស់វីរៈបុរសខ្មែរមួយរូបដែលថាសុខចិត្តពលីជីវិត បានរបស់ខ្លួនឯងចោលដើម្បីដោយយកនៅការការពារសាសនារបស់ខ្លួនព្រោះដឹងថាទឹកដីត្រូវបានគេគ្រប់គ្រងលេបយកទៅហើយដើម្បីការពារបានគឺសូមត្រឹមតែសាសនាតែប៉ុណ្ណោះរហូតមកដល់ពេលនេះនឹងសឹងតែថាខាតថែរក្សាមិនបានក៏ប៉ុន្តែខ្ញុំសូមសរសើរដោយស្មោះអំពីបេះដូងកូនខ្មែរទាំងអស់ដែលជាខ្មែរកម្ពុជាក្រមនៅតែបន្តថែរក្សាការពារព្រោះដាក់បីដូចជានិយាយឲ្យចំទៅគឺឃើញតម្លៃនៃការលះបង់របស់លោកសូនគួយនឹង តែម្ដងដើម្បីការពារក៏ដូចជាដើម្បីផ្ដល់នៅតម្លៃក្នុងការលះបង់នឹងឲ្យបានហ្នឹងកម្ពុជាក្រោមតែងតែការពារនិងបង្កើននៅវប្បធម៌ចាឲ្យផ្សព្វផ្សាយនៅវប្បធម៌ឲ្យក៏មិនចោះចាញ់ដែរព្យាយាមដោយលោកដៅហ៊ុនលើកមុនហ្នឹងបន្តិចគឺធ្វើឲ្យអង្គការសហប្រជាជាតិក៏ដូចជាអង្គការសហភាពអឺរ៉ុបឯហ្នឹងគេឃើញពិភពលោកនេះគេទទួលស្គាល់ឯហ្នឹងជាដើមគឺជាការពុះពារខ្លាំងមែនទែនសម្រាប់សំណួរបន្តិចចុងក្រោយនេះខ្ញុំ
ចាប់ក្នុងការដែលគេធ្វើបាបយើងនៅក្នុងប្រទេសកម្ពុជាក្រោមហ្នឹងនៅពេលឥឡូវនេះកម្ពុជាកណ្ដាលខេត្តនឹងកម្ពុជាក្រោមហ្នឹងគឺជាកម្ពុជាតែមួយហ្នឹងគ្រាន់តែគេប្លន់យកទឹកដីយើងហ្នឹងមួយផ្នែកយកទៅកាន់កាប់ហើយធ្វើបាបយើងហ្នឹងយើងនិយាយបងប្អូនបង្កើតគ្នាហ្នឹងប៉ុន្តែសម្រាប់លោកគឺចាប់ដែរឬទេនៅពេលដែលកម្ពុជាកណ្ដាលមានអ្នកដឹកនាំល្ងីល្ងើហើយធ្វើជា អ្នកដែលធ្វើកោធ្វើថ្លង់ធ្វើខ្វាក់ធ្វើមិនដឹងមិនលឺដែលគេធ្វើបាបប្រជាពលរដ្ឋខ្លួនឯងនៅក្នុងប្រទេសនៅក្នុងទឹកដីកម្ពុជាក្រោមដល់ស្រុកពោធិ៍ផងសម្រាប់លោកវិញតើលោកឈឺចាប់ប៉ុណ្ណាទៅលោកចាស់សុំជឿអឺអរគុណចាស់អ្នកស្រីសារីតេតួងនឹងចំនួនហ្នឹងជាការពិតណាតែតែមានការឈឺចាប់មិនតាំតែឈឺចាប់នេះគឺថាមានការកំហឹងហ្មងចង់កំហឹងហ្មង ការឈឺចាប់បើនឹងវាងប់ទេអាកំហឹងគឺថាការជាការធំដូចស្អីដូចខ្ញុំកំហឹងរបស់លោកហ្នឹងតើលោកអាចអំពាវនាវដល់យុវជនខ្មែរកណ្ដាលដែលថាដើម្បីឲ្យប្រទេសរបស់យើងនឹងរីកធំឡើងមកវិញយើងទាមទារកម្ពុជាក្រោមមកវិញឲ្យបានហ្នឹងរំពឹងទៅលើយុវជនខ្មែរកណ្ដាលដែលជាយុវជនស្នងជាតិហ្នឹងឲ្យពួកគាត់ងើបឡើងដើម្បីសហការគ្នាស្រាប់ដៃជាមួយយុវជនខ្មែរក្រោមដើម្បីទាមទារយុត្តិធម៌ទឹកដីរបស់ យើងបានត្រឡប់មកវិញដោយសារតែយុវជនទាំងអស់នឹងដោយសារស្នាដៃយុវជនទាំងអស់នឹងដើម្បីអំពាវនាវនឹងពង្រឹងស្មារតីគាត់បានតើលោកមានអ្វីដែរឬទេសម្រាប់ទាមទារចង់បានដូចជាអំពាវនាវឲ្យខ្មែរកណ្ដាលនឹងងើបឡើងឲ្យរឹងមាំដើម្បីយើងនឹង
ចូលរួមទាំងអស់គ្នាសហការយុបតិយើងមកវិញយ៉ាងមិនដែរនោះលោកចាសសូមជេបាទជាការប៉ុណ្ណោះអ្នកស្រីថេរីជាបឋមខ្ញុំកាលណាសូមថ្លែងអំណរគុណចំពោះសំណួរហើយក៏អរគុណច្រើនចំពោះយុវជនខ្មែរកណ្ដាលជាពិសេសយុវជននៅប្រទេសកូរ៉េទើបតែបញ្ចប់ការធ្វើទិវាខួបលើកចិត្ត 5 ឆ្នាំនីតិវេកាន់ទុកថ្ងៃដែលបារាំងបានបកគលអាណានិគមរបស់ខ្លួនអយយួនបន្តទ្រុតសារលើប្រជាប្រដ្ឋពលរដ្ឋខ្មែរកម្ពុជាក្រមដូច្នេះតេតទៅនឹងបញ្ហានឹងខ្ញុំក៏សូមអំពាវនាវយុវជនខ្មែរកណ្ដាលក៏ដូចជាយុវជនខ្មែរក្រមយើងកុំតស្លុតយើងកុំខ្លាចធម្មតាគេចង់បានអ្វីរបស់ពីយើងតែងតែដល់ខុសច្បាប់តែងតែគេយកកម្លាំងបាយចេញមកគម្រាមក៏មិនតែយើង នៅមានច្បាប់មួយទៀតគឺច្បាប់អន្តរជាតិជួយការពារយើងដល់បសិនជាអ្នកឯងគម្រាមយើងដល់ខុសច្បាប់យើងមិនខ្លាចទេឲ្យតែយើងធ្វើអ្វីស្របច្បាប់តាមច្បាប់នៃអង្គការសហប្រជាជាតិដែលបានចែងអំពីសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើមដូច្នេះបញ្ហាតស៊ូរបស់ខ្មែរក្រមសពថ្ងៃនេះគឺស្របតាមច្បាប់នៃអង្គការសហប្រជាជាតិនិងដែលជាពិសេសគឺច្បាប់ ជនជាតិដើមដែលអង្គការសហប្រជាជាតិបានទទួលស្គាល់នៅថ្ងៃ13ខែកញ្ញាឆ្នាំ1961អំពីព័ន្ធសម្ពុះពីព័ន្ធ13តេតតងនឹងជនជាតិដើមក្នុងនោះក៏មានការខ្មែរកម្ពុជាក្រុមយើងខ្ញុំដែរដូច្នេះតេតតងបញ្ហានឹងខ្ញុំសូមបញ្ជាក់បន្តិចធម្មតាប្រទេសណាក៏ដោយគេត្រូវការកម្លាំងយុវជនទាំងហើយដែលជាកម្លាំងស្នូលយុវជនទាំងហើយជាដែលជាអ្នកស្នងមរតក បន្តពីអ្នកចំណុចមុននេះហើយជាពិសេសទៅទៀតបើបសិនជាយុវជនមិនមានការចូលរួមមិនមានការភាក់លើកទេអាចបណ្ដោយឲ្យប្រទេសជាតិរបស់ខ្លួនធ្លាក់ក្រមអាណានិគមនៃប្រទេសណាមួយដូចខ្មែរកម្ពុជាក្រមសប្ងៃទោះបីជាយុវជនយើងខ្ញុំមានសមត្ថភាពប៉ុណ្ណាក៏ដោយមាន ក៏ថាឧត្តមប្រទេសប៉ុណ្ណាក៏ដោយក៏ពិបាកនឹងធ្វើដូចដោយសារយើងរងដល់ក្រមអាណានិគមរបស់គេដូច្នេះហើយទៅខ្មែរកម្ពុជាក្រមមិនត្រឹមតែបច្ចុប្បន្នគឺអតីតកាលរហូតដល់បច្ចុប្បន្នតែងតែអំពាវនាវនិងចង់ថងដៃមកកម្ពុជាកណ្ដាលដើម្បីចាប់ដៃគ្នាឲ្យជួយស្រោចស្រង់ ជួយយឹតយងវាសនាអនាគតខ្មែរក្រមឲ្យផុតអាណានិគមរបស់យួនផងក៏មិនតែដោយសារយើងអកុសលមានមេដឹកនាំអសមត្ថភាពមានមេដឹកនាំសោកចិត្តបំផ្លាញចិត្តសោកចិត្តក្បត់ជាខ្លួនឯងដើម្បីធ្វើឲ្យយ៉ងមកគេព្រោះតែអំណាចនិងយសស័ក្តិបានលួយកាប់បណ្ដោះដូច្នេះយើងសោកស្ដាយមែនទែនយើងសោកស្ដាយចំពោះមេដឹកនាំបែបនេះក៏មិនតែទោះបីជាយ៉ាងណាក៏ដោយការតស៊ូរបស់យើងនៅតែមានការសង្ឃឹម មេដឹកនាំក៏ដោយគួររស់គង់តែមានថ្ងៃណាមួយនឹងលាចាក់លោកនេះជាច្បាប់ធម្មជាតិយើងមិនអាចបកកាយបានហើយយើងមិនអាចកថាអកបិទបាំងបានទេវាដល់ថ្ងៃដល់ពេលគង់តែកថាលាចាក់លោកនេះដោយធម្មជាតិខ្លួនវាយ៉ាងណាមិញតើទៅនឹងបញ្ហាយុវជនខ្ញុំថាយុវជនខ្មែរកណ្ដាលគួរតែភ្ញាក់រលឹកសិក្សាឲ្យបានស៊ីជម្រៅតើទៅនឹងប្រវត្តិសាស្ត្រនៃ ទឹកដីកម្ពុជារបស់យើងមិនមានថាកម្ពុជាក្រមទេគឺថាកម្ពុជាយើងតាមមូលដែលធ្លាប់ជាមហាចក្រជាមហានគរមួយគ្រប់គ្រងដល់ប្រទេសសៀមដល់ប្រទេសឡាវរហូតដល់នឹងប្រទេសភូមាដូច្នេះយើងគួរតែលើកតម្កើងនៅស្នាដៃបបបរោះរបស់យើងដែលគាត់បានបង្រីកទឹកដីនោះក៏ប៉ុន្តែដោយសារអកុសលមេដឹកនាំ អសមត្ថភាពមេដឹកនាំរបស់យើងមួយចំណងពីមួយចំណងគិតថាប្រយោគផ្ទាល់ខ្លួនគឺតែអំណាចផ្ទាល់ខ្លួនមិនខ្វល់អំពីមុខមាត់និងអំពីកថាស្នាដៃដូនតាយើងទេគាត់សោកចិត្តធ្វើឲ្យយ៉ាងរបស់គេដើម្បីអំណាចនេះហើយយុវជនគួរតែចូលរួមភ្នាក់លើកបើបសិនថ្ងៃណាមួយកម្ពុជាកណ្ដាលធ្លាក់ក៏អំណាចនិគមរបស់ប្រទេសជាខាងវាសនាយុវជនមិនខុសគ្នានឹងវាសនាយុវជនក៏ដូចជាប្រជាពលរដ្ឋខ្មែរកម្ពុជាក៏យើងខ្ញុំទេចង់ធ្វើអី
ានមួយក៏ពិបាកបង្កើតដោយសារយើងបង្កើតបានបានត្រឹមតែក្នុងវត្តឯងខ្ញុំចេះភាសាខ្មែរអក្សរសាស្ត្រខ្មែរនិយាយភាសាខ្មែរបានប៉ុណ្្នឹងដោយសារវត្តអារាមនៅកម្ពុជាក៏មានជាកថាខ្លាំងស្បទុកនៅអរិយធម៌ទំនៀមទម្លាប់ប្រពៃណីរបស់
ជាតិខ្មែរយើងទាំងជាតិខ្មែរបើប៉ះសិនជាខ្មែរក៏មកជាក្រុមមិនមានវត្តអារាមសម្រាប់ក៏តែមិនដោះបណ្ដាលគុណបុត្រគុណធារាខ្មែរក្រុមទេគឺថាវាថ្ងៃនេះពួកខ្ញុំមិនបានងាយភាសាខ្មែរទេដោយសារយើងអត់មានកន្លែងសម្រាប់សិក្សារៀនសូត្រស្រាវជ្រាវនៅឯកសារប្រវត្តិសាស្ត្រភូមិសាស្ត្ររបស់យើងដូច្នេះខ្ញុំថាយុវជនខ្មែរកណ្ដាលគួរតែ ជួយជ្រោមជ្រែងជួយកថាបង្ហាញនៅអាសនាដៃអ្វីមួយឬក៏មិនបានធ្វើអីក៏ជួយកថាសបផ្សាយជួយឃោសនាឲ្យខ្មែរយើងអ្នកគ្នាមានភាពសាមគ្គីខ្លាំងចំកំយល់ច្រឡំថាខ្មែរក្រមគឺជាយួនមិនមែនទេគឺខ្មែរក្រមពេលណាក៏ដោយនៅតែជាខ្មែរយួនបានត្រួតត្រាខ្មែរក្រមចិនសតវត្សមកហើយក៏តែហេតុអ្វីខ្មែរក្រមនៅតែរក្សាបាននៅអត្តសញ្ញាណរបស់ខ្លួនដោយសារការតស៊ូនឹងឯងនេះបើប៉ះសិនជាខ្មែរក្រមអត់មានការតស៊ូទេគឺខ្មែរក
ដែលមានអង្គការយូអិនភីអូដែលជាអង្គការតំណាងឲ្យជនជាតិដែលអត់មានប្រទេសអង្គការនឹងហើយដែលជួយការពារនិងទេមទាបនៅសិទ្ធិសម្ដេចវាសនាខ្លួនដល់ខ្លួនឯងដល់ប្រជារបស់រដ្ឋខ្មែរកម្ពុជាក្រោមដូច្នេះខ្ញុំសង្ឃឹមថាយុវជនខ្មែរកណ្ដាលនឹងចូលរួមសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីជាកម្លាំងមួយជំរុញឲ្យយួនមានការផ្លាស់ប្ដូរគោលជំហរនយោបាយក្នុង ប្រទេសរបស់ខ្លួនហើយជាពិសេសដើម្បីការពារកម្មាធិការកណ្ដាលឲ្យខ្លួនទៅក្រមអាណានិគមរបស់យួនសពថ្ងៃដែលក្រមខ្មែរកំពុងខ្មែរក្រមយើងខ្ញុំកំពុងតែរងគ្រោះបាទចាសសូមអរគុណខ្ញុំក៏ឈឺចាប់ណាស់ដែរនៅក្នុងចំណុចនេះខ្ញុំគឺកើតនៅក្នុងកម្ពុជាកណ្ដាលទេក៏ប៉ុន្តែ កំណើតរបស់ខ្ញុំដែលជាខ្មែរនោះគឺមិនដែលសុខចិត្តទេតែងតែគិតថាខ្ញុំមិនសុខចិត្តតែម្ដងគឺបានន័យថាខ្ញុំកើតមកហាក់បីដូចជាខ្ញុំដឹងមុនថាទឹកដីខ្ញុំមិនប៉ុណ្ណឹងឯងក៏ប៉ុន្តែអ្វីគឺវាកំពុងតែត្រួតត្រាយផ្លូវទៅម្ដងតិចម្ដងតិចដោយសារតែខ្ញុំកំពុងតែឈ្មោះមកនៅក្នុងនយោបាយដោយសពថ្ងៃនេះអញ្ចឹងខ្លួនខ្ញុំនៅមានអាយុដែលស័ក្តិសមជាមួយនឹងកម្លាំង របស់យុវជនដូច្នេះការលះបង់របស់ខ្ញុំក៏ដូចជាភារកិច្ចរបស់ខ្ញុំវាប្រទេសកម្ពុជាគឺជាអមរេករបស់ខ្ញុំហើយក៏ខ្ញុំចង់ឲ្យប្រជាពលរដ្ឋទូទៅចាចាត់ទុកខ្លួនឯងគឺជាម្ចាស់របស់ប្រទេសហើយយកគ្រឿងរ៉ាវរបស់ប្រទេសមកធ្វើជាអមរេកដើម្បីរែកពុនទាំងអស់គ្នាដើម្បីការពារជាតិនិងទឹកដីរបស់យើងព្រោះទឹកដីរបស់យើងក្នុងការបើសិនជាយើងនិយាយពីប្រវត្តិសាស្ត្រវិញចាលោកលោកស្រីអ្នកនាងកញ្ញា ព្រំប្រទល់ខាងកើតនោះនៅដល់ចម្ប៉ាយនោះហើយព្រំប្រទល់ខាងលិចនោះគឺពោះដល់ភូមិឯណាណៃនោះគឺមិនមែនតិចតួទេនៅក្នុងប្រទេសថៃយើងមានខ្វះតាមច្រើនណាស់នៅក្នុងនឹងនៅក្នុងប្រទេសថៃនឹងយើងមាននគររដ្ឋយើងមានកន្លែងផ្សេងៗដែលជាប្រាសាទរបស់យើងនឹងដូចជាចាប្រាសាទជាច្រើននៅក្នុងប្រទេសថៃនឹងសត្វទៀតអសខ្មែរទាំងអស់ហ្នឹងហើយជាខ្វះតាមហើយនៅតាមព្រំប្រទល់ដែរនៅក្នុងប្រទេសថៃនឹងនៅ ប្រជាពលរដ្ឋខ្មែរយើងនៅនិយាយភាសាខ្មែរនៅឡើយទេមិនទាន់មានអ្នកណាលុបអត្តសញ្ញាណរបស់ខ្លួនឯងថាជាថៃពិតប្រាកដនោះទេគេគ្រាន់តែជាជនជាតិថៃប៉ុន្តែដើមកំណើតរបស់គេគេនៅប្រើភាសាថៃភាសាខ្មែរនៅក្នុងខេត្តរបស់គេនីមួយៗចា៎ចាជាបន្តហ្នឹងគឺសំណួរសម្រាប់លោកវាក្មិនទី2ក៏ចា៎គឺលោកវ៉ៃសរឿននៅក្នុងប្រធានបទយើងហ្នឹងគឺនិយាយអំពីថាតើរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋ ខ្មែរក្រោមអាចជួយឲ្យប្រជាពលរដ្ឋខ្មែរលើខ្មែរកណ្ដាលការជួយឲ្យខ្លះដល់ប្រជាពលរដ្ឋខ្មែរក្រោមដែលនៅក្រោមអាណានិគមរបស់យួនប្រធានបទនេះគឺមានន័យចាក់ស្រេះជ្រៅខ្លាំងមែនទែនបើសិនជាលើកអំពីប្រវត្តិសាស្ត្រការឈឺចាប់របស់លោកដៅហួនដែលលើកមកនិយាយក៏ដូចជាលោកវ៉ៃសរឿនដឹងអំពីបញ្ហានៃប្រវត្តិសាស្ត្រពាក់ព័ន្ធជាមួយនឹងចៅលួចប្រទេសរបស់យើងនឹងហើយ ដូច្នេះហើយខ្ញុំចង់ជម្រាបសួរលោកថាតើបើអ្នកដឹកនាំរបស់កម្ពុជាកណ្ដាលធ្វើខ្វាក់
ខ្ញុំថាបញ្ហាទី 1 ដែលខ្ញុំសង្កេតឃើញបងហើយគ
ຕະຫຼອດມາໃຫ້ຄ្មែរយើងມັນແດ່ບານບັນຈູລແລະແດ່ກຳວິທີສຶກສາປີການບັດບັງຄ្មែរກາຄ្មែរກຳປູເຈຍກົມນີ້ឲ្យຈັບປີປະຖົມສຶກສາລັງໂຕເຕດັ່ງນັ້ນຈົ່ງພວກຂ້ອຍຖ້າເວທັດໂນເລືອນແດ່ກະຊວງອົບຮົມຍັງກູແຕ່ບັນຈູລກຳວິທີໃນການບັດບັງນີ້ຕັບປີປະຖົມສຶກສາຖະນະທີ 4 ລັງໂຕຍັງຕື່ນຕາບັງຮັດປີກູລກູລ ប្រាំងបានក្នុងអាណានគមប្រាំងបានប្រគល់ទៅឲ្យអដែងវៀតណាមនោះពីឆ្នាំណាខែណាហើយយើងអត់និយាយពីប្រវត្តិលំអិតនៃការប្រគល់នឹងទេចំពោះប្រធមសិក្សាហើយដល់ទល់ទៅមធ្យមបានយើងសិក្សាលំអិតឡើងហើយជាប្រចាំនោះពីដែលប្រឡងគឺបញ្ចូលនៅក្នុងការវិញ្ញាសាប្រឡងហ្នឹងដែរប្រទេសកន្លងមកដូចមិនដែលឃើញមានវិញ្ញាសាប្រឡងនៅចំពោះអដែងការបាត់បង់ អតិថិជនកម្ពុជាក្រមតាដល់នេះគឺជាផ្នែកមួយនៃការបណ្ដោះអដែងមនសការរបស់កូនខ្មែរហ្នឹងគឺថាអោយយើងមានគំនិតថាប្រទេសយើងគឺធំហើយមានការបាត់បង់ទុកខាងណាខ្លះបាទពីព្រោះនៅប្រទេសគេអ្នកដែលគេយកដៃយើងគឺគេបានបង្ហាត់កូនចៅរបស់គេតាំងពីប្រធមសិក្សាតូវគេថាដៃខ្មែរគឺជារបស់គេ រហូតដល់តួមជ្ឈមសិក្សារហូតដល់មហាវិទ្យាល័យគឺគេមានកម្មវិធីគីសិក្សាពីបញ្ញាហ្នឹងដែរបាទហើយចំពោះយុវជនថាតើយុវជនខ្មែរយើងដើម្បីជួយអ្វីខ្លះនៅក្នុងពេលបច្ចុប្បន្នបច្ចុប្បន្នយើងសង្កេតមើលទៅហើយឃើញថាសកម្មភាពរបស់ខ្មែរកម្ពុជាក្រមយើងនៅខាងក្រៅប្រទេសគឺថាបានបង្កើតជាសមាគមហើយនឹងតវ៉ាយ៉ាងស្វិតស្វាញដើម្បីឲ្យអង្គការសហវិជ្ជាជាតិហ្នឹង ទទួលស្គាល់ថាខ្មែរក្រមគឺជាម្ចាស់ទឹកដីរបស់ខ្លួននៅក្នុងប្រទេសវៀតណាមនោះមិនមែនជាវៀតណាមមកដុំទៅនោះគឺជាប្រទេសវៀតណាមតាំងពីដើមនឹងមកទេគឺជាទឹកដីរបស់ខ្មែរដូច្នេះឃើញថាការតស៊ូដើម្បីទាមទារយកស្វ័យសម្រេចដើម្បីឲ្យថាសម្រេចអនាគតរបស់ខ្លួនដោយខ្លួនឯងនៅក្នុងប្រទេសវៀតណាមនិយាយត្រឹមតែនៅក្នុងប្រទេសវៀតណាមប៉ុន្តែ បង្កើតជារបបស្វ័យយ័តអានេះឃើញតកាតស៊ូរបស់ខ្មែរបងប្អូនយើងគឺថាមានដំណើរល្អមែនទែនហើយជាពិសេសគឺធ្វើអ្វីអ្វីឲ្យវាស្របទៅតាមចាប់អន្តរជាតិដែលគេនិយាយពីរឿងសិទ្ធិមនុស្សហើយនិងសិទ្ធិជនជាតិដើមភាគតិចក្នុងប្រទេសនោះគេថាជាជនខ្មែរយើងជាថាកម្ពុជាក្រមនិស្សិតបញ្ញវន្តរបស់ ខ្មែរយើងនៅកម្ពុជាក្រមគឺបានសហការគ្នាល្អមែនទែនហើយក៏ទៀមទារហូតដល់បានសម្រេចជាស្ថាពរទៅតាមច្បាប់អន្តរជាតិដើម្បីឲ្យអ្វីខ្មែរយើងនៅក្នុងប្រទេសនោះនៅក្នុងអ្វីនៅកម្ពុជាក្រមនោះគឺក៏មានភារកិច្ចដែរយើងមើលទៅឃើញថាខ្មែរយើងនៅកម្ពុជាក្រមនោះគឺថាសស្រាក់សស្រាំមែនទែនសពថ្ងៃស្លៀកបពាក់ជាខ្មែរមានភ្លេងខ្មែរភ្លេងការជាខ្មែរចម្រៀងខ្មែរ อันนั้นคือជាផ្នែកមួយនៃការបង្រឹងអបរិង្គតសញ្ញាណរបស់យើងដើម្បីឲ្យអង្គការសហជាតិគេមើលទៅថាកន្លែងនោះគឺជារបស់ខ្មែរមែនជាជនជាតិដើមរបស់ប្រទេសនឹងមែនជាម្ចាស់ទឹកម្ចាស់ដីទូទីនោះមែនបាទដូច្នេះអានេះគឺជារឿងមួយល្អមែនទែនហើយចំពោះថាតើរដ្ឋាភិបាលយើងនឹងធ្វើអ្វីខ្លះដើម្បីជួយដល់ជាជនខ្មែរកម្ពុជាក្រមយើងដែលបាត់បង់នៅទៅដូចខ្ញុំលើកបានតែទី 1 យើងត្រូវបញ្ចូលកម្មវិធីសិក្សានៅតាំងពីប្រថមសិក្សាថ្នាក់ទី 4 ឡើងទៅគឺយើងត្រូវដឹងគូលគូលក៏គ្នាយើងបានដឹងហើយថាដីខ្មែរយើងកាលពីមុនមិញពីព្រំប្រទល់ឯជើងទល់នឹងឯណាឯតំបូងទល់នឹងណាគឺយើងបានរៀនអស់ប៉ុន្តែលំអិតថាតើបាត់បង់ទៅខាងលិចនោះពីឆ្នាំណានៅក្នុងរជ្ជកាលណាអានេះជាគូលគូល អានេះយើងក៏បានលំអិតដែរយើងរៀនតែពីអតីតពីដើមប្រទេសខ្មែរយើងមានទំហំធំហើយបញ្ហាបន្តទៀតយើងថារដ្ឋាភិបាលយើងសពថ្ងៃគឺថាដូចជាគ្មានឆន្ទៈហើយនឹងគ្មានបំណងអ្វីនឹងជួយផ្ដល់នូវគំនិតឲ្យផ្សេងៗដើម្បីឲ្យប្រជាជនខ្មែរយើងមានការសាមគ្គីគ្នាឡើងជួយអ្វីដែលអាចធ្វើទៅបានដើម្បីរំដោះខ្មែរកម្ពុជាក្រមនឹងទេពីព្រោះយើងត្រូវដឹងថា នៅពេលដែលគេគ្រប់គ្រងដីកម្ពុជាក្រមហើយគេតែងតែជ្រៀតជ្រែកមកបំបីបំផាក់យើងនៅក្នុងប្រទេសកម្ពុជាហ្នឹងកុំឲ្យយើងនេះមានឱកាសបានអ្ហ
Samaki Knea, the Canadian Samaki Knea, Kumnut same thing with Tang that Doh Lung, the May Mianka Tosu, away the light to the ban, no Pomon of Way, no way the Yuk Bat Bong. But they got Mianaka Bat Samaki Knea, they young twos and trim, Bangarin Tul Ravian Knea and Rahot, Motang P, Nung Mok, it out near Pit Top Day. ហើយរឿងទាំងអស់ដែលបានកើតឡើងនេះគឺមិនមែនកើតឡើងដោយចៃដន្យទេគឺវាកើតឡើងដោយគ្មានការគីជ្រៀតជ្រែកមកបង្កប់មនុស្សរបស់គេមកបបែកបាក់យើងហើយដូចថ្មីថ្មីនេះយើងបានស្ដាប់លោកពូខ្មែរក្រហមម្នាក់ដែលកើតបាត់និយាយឡើងថានៅតែកងទ័ពរបស់ខ្មែរក្រហមទាំងអស់នោះគឺថាត្រឹមប្រធានកងធំទៅក្រមទេដែលជាខ្មែរសត រីឯដែលមានទៀតធំធំគឺមកពីហាណូយទាំងអស់គឺខ្មែរដែលគេយកទៅបង្ហាត់ពលរៀនពីមនុស្សគុំវិជាកុម្មុយនីសឯទូចិននឹងគេមកគេកាត់កាប់ទាំងអស់នៅក្នុងប្រទេសខ្មែរបាទហើយអ្នកទាំងនោះក៏នៅកាន់កាប់នៅក្នុងដែនប្រទេសកម្ពុជាសព្វថ្ងៃដែរដូច្នេះពួកទាំងនោះគឺគ្មានឆន្ទៈអ្វីដែលចង់បន្តបំផុសបំផុសឲ្យប្រជាជនខ្មែរយើងនេះមានការតស៊ូនឹង ធ្វើគ្រប់សកម្មភាពដើម្បីទៀមទាណោះអ្វីដែលយើងបាត់បង់នៅប្រទេសគឺមានតែជំរុញនិងបំពុលយើងឲ្យយើងនេះបាត់បង់នៅក្នុងអដែងប្រទេសខ្មែរកណ្ដាលនៅបន្តទៅទៀតហេតុអីបានខ្ញុំថាអញ្ចឹងពីព្រោះយើងមើលឃើញស្របថ្ងៃជនអន្តរប្រវេសន៍ខុសច្បាប់ដែលហូរចូលមកជាច្រើននៅក្នុងប្រទេសកម្ពុជាយើងគឺគេអត់មានការទប់រាំងស្កាត់ឬក៏យកច្បាប់អន្តរប្រវេសន៍ទៅអនុវត្តចំពោះ เด็กติงนุ๊กเต๋อเอาไว้เบอร์กิโยจบับอันโตประเภทตัวอันวัดจุ๊บเด็กติงนุ๊กเต๋อเอาไว้เบอร์กิโยจบับอันโตประเภทอันวัดเมียนแต่ปลอดเซ็ตรับเลียนมโนครองสโลกแมนก็เหมือนเมนกระต่างอ่ะแต่เมียนเด็กคลาสโมกคือดำใบจีบเพียบหนึ่งเศรษฐกิจรุ่นโนอ้อยบานสกุลบุรุษเนี่ยปลอดคนเต๋อเมียนเด็กคลาสคือจีจนประกอบเด็กฟื้อไอ้ยังนี้ชกตุกจัดเนี่ยติงนุ๊กออกเดียบหลอกอะโล ปัญญานี้โดยยึงสมัยสาธารณรัฐแล้วจงเงี้ยชายตนติ๊กสมัยสาธารณรัฐยึงเอาไว้จมวยหนึ่งผู้ใหญ่กองโดยฉะนั้นผู้ยุนเพื่อเจริญได้รู้หนุกนองปฏิกรรมปุจิยะจึงท่าเพื่อเจริญเตรียมนุ่งล้อคนแต้มมาจำนวนนู้นคือเจียจนประกอบปีพร้อมเอาสมัยนู้นรัฐท่าพิบาลรบสาธารณรัฐเนื้อบานจับผู้กรมยุนเดลฟื้อเพียงฟื้อกล้อสำหรับล้วนนึง จับเต้าสัตว์ตะจีนีตะเฮียนสะบุญสะปรำให้นกขังกรมกันเลยอย่างใดฟื้อเพียงกันรอนุปกรณ์ลอยอาบุตรนี่คือจับบานโดยฉะนั้นดาวเปลี่ยนยิงจับบานจนอัตราไปจำนวนนุก็ถ้าฟื้อออยยิงชกตุกจัดพวกจนเจ็ดยูดต่างอ่อนได้ลงนองสโลกแม่โดยฉะนั้นยิงเมียจมรือเอาไว้กล่าวปีประมลจนเจ็ดยูดต่างอ่อนได้ตัวตุ่มมากันเลยที่ถ้ายิงมันเมียนสอบให้ยิงก็มันเมียนหรือเอิงไอ้เต้ปนเต้ยิงอัดตุกจัดเต้ปีพรุ่ง เปลี่ยนจนแข็งโค้ดตัวผมก็ดูขนมอะไรดูอ่อนหนึ่งแล้วไปเจอเรื่องจำปั้นแต่ยังเต่าแต่เนี่ยผมโม่จนเกียดจุนก็โน้ตเฮ้ยก็จุนตัวเองแล้วไปบ้านผมเกิดมาเปียกิทายยังนั่นเรื่องผู้สักตามกับพิษคือมันแมนเต้ยังฟื้นทำไมกาเปียกหลุดแต่ปนอกแต่สำหรับมองถ้าจนเกียดขมายยังโดยโนขังกราวนี้ถ้าแต่ยังเฟื่อไว้คลาดทำไมจุ้ยคือเมียนแต่ยังจุ้ยโจรรุ่มให้หนึ่งจุ้ย จูเกิลโตรนูจลนาเวเดลปเจจวนนักแม่ยังกัมพูเชียกรมยึดเดลบานฟื้นนี่ยิงเต้าโจรมสะพวดโนเวเดลเจจลนาถาปวดกัมพูเชียกรมนี่ฟื้นดำใบจมรุ่งกาต่อสู้ดำใบอ้อยปฏิอ้อยแม่ยังกัมพูเชียกรมนี่กีตุลสกัลบานเกียดบอลสวายัดมวยเจียเจียดบงบาดบอลสวายัดมวยได้ยิงเต้ากาสมรัยอนาคตระบอกยึงโดยครูยึงกบอยเมียนกาตรุตราลมเอ็ดปีรัฐบาลเวียดนามอันนี้คือเจียจมรุ่งจับประเดิมมวยได้ยิงเต้าจุ้ยเนี่ยบาด ไอ้เอาไว้เลือกปีนี้โต๊ะคือยืมมันไอ้ฟื้นบ้านยืมโต๊ะแต่ฟื้นบ้านคือการจุยโจรรุ่มหนึ่งจุยกำโตรครบสกรรมเพียบแต่ละบ้องโอนกรรมเจียกรอบยืมแต่บ้านบ้านฟื้นนกนองประเทศที่ใบ
Parang today, American today, no Australia today. ແລະມີການປະທິຈະພິເສດໂດຍຊິປະລົບທຶນໃນການບັດຕິວຽນໃນການບັດບັງຕຶກໃດເຈິງໃນຂແຂ່ປົດມຸຍຖ້າທີ4ຊ្នាំ2046ນີ້ຄືເຈິງເບີເຈິງມີໂອກາສຄືເຈິງຕ້ອງຕາໂຈລຮ່ວມឲ្យບັນປະກອບບັນພັດໄດ້ສໍາແດງປີການສາມັກຄີຄືນີ້ລະຫວ່າງຄແມ່ກັນດານໃຫ້ຄແມ່ກົມໄດ້ ជួយជិះចាប់ដល់បងប្អូនយើងនៅក្នុងខ្មែរក្រមបាទសូមអរគុណបាទអរគុណលោកវ៉ៃសរិនចាជាបន្តខ្ញុំសូមជម្រាបសួរទៅលោកដៅហ៊ុននៅរឿងបន្តិចទៀតដែរដែលពាក់ព័ន្ធជាមួយតារារដ្ឋាភិបាលអាចជួយអ្វីខ្លះដល់ពលរដ្ឋខ្មែរក្រមក៏ដូចជាពលរដ្ឋខ្មែរកណ្ដាលអាចជួយអ្វីខ្លះដល់ពលរដ្ឋខ្មែរក្រមខ្ញុំមើលឃើញថាពលរដ្ឋខ្មែរកណ្ដាលហ្នឹងគឺគាត់រក ឱកាសសម្រាប់រស់ខ្លួនឯងហ្នឹងគឺសឹងតែពិបាកផងតែប្រទេសកម្ពុជាកណ្ដាលហ្នឹងគឺមានមេដឹកនាំយ៉ាងដឹងយកអីមកនិយាយចំនួនទេគឺកំសោយជាទីបំផុតរាល់ថ្ងៃហ្នឹងអត់មានសង្គ្រាមជាមួយប្រទេសណាទេគឺមានសង្គ្រាមតែជាមួយប្រជាពលរដ្ឋហ្នឹងឯងតែម្ដងហើយខ្ញុំក៏សង្កេតឃើញថាប្រជាពលរដ្ឋខ្មែរដែលជាយុវជនខ្មែរដែលលោកកំពុងតែអំពាវនាវនោះពួកគាត់ក៏មានទឹកចិត្ត ជារបៀបជាបេះដូងគឺជាខ្មែរដែរដោយសារតែនៅក្នុងសង្គមមួយដែលហាមាត់មិនរួចនិយាយបង្កើតសំបីតែចូលខមមិនជាមួយនឹងហ៊ុនសែនក្នុងការចង់បានទឹកដីខ្មែរក្រោមមកវិញដូចជាចង់បានកោះត្រល់អីមកវិញហ៊ុនសែនបានគម្រាមរហូតដល់ថាទៅយកខ្លួនឯងទៅរួចហើយចាំហ៊ុនសែននឹងបកគលក្តារមឈូសឲ្យអីនឹងជាដើមត្រង់នេះឯងដែលជាការអធិប្បាយមួយដល់ជាសំណួរ សួរទៅកាន់លោកដៅហួនដែរថានៅក្នុងប្រទេសកម្ពុជាកណ្ដាលមានអ្នកដឹកនាំដែលកំសាកបែបនេះចាសម្រាប់លោកវិញតើលោកគួរតែមានយោបល់អីកន្លែងណាដែលឬក៏ដូចជាមានគំនិតណាមួយដែលលោកមើលឃើញថាអ្នកណាមួយដែលគួរស័ក្តិសមធ្វើជានាយករដ្ឋមន្ត្រីភាសានាយករដ្ឋមន្ត្រីគឺជាអ្នកដឹកនាំប្រទេសជាតិនឹងគឺជាការ គឺនិយាយចំទៅគឺពឹងទ្រូងបងអួតពិភពលោកថាខ្លួនខ្លាំងມັນអាចខ្សោយបានទេហើយគឺជាអ្នកខ្លាំងដែលប្រជាពលរដ្ឋជ្រោកកោនហើយគឺជាអ្នកខ្លាំងដែលប្រជាពលរដ្ឋមានភាពកក់ក្តៅអីនឹងជាដើមតើលោកសម្លឹងឃើញអ្នកណាដែរទេក្រៅពីក្រុមគ្រួសារកញ្ជើធ្លុះនេះចាសសូមជួយបាទអរគុណចាសអ្នកស្រីតារីនឹងអាចារ្យចំពោះខ្ញុំខ្ញុំមើលឃើញអាចបុគ្គលដែល មានកំណត់ស្នេហាចិត្តពិតប្រកបទៅច្រើនណាស់មានច្រើនក៏មិនតែគាត់អត់មិនឱកាសដោយសារអំណាចតកូលប្រមូលផ្ដុំតែតកូលមួយអំណាចដូច្នេះនេះហើយដែលជាហានិភ័យសម្រាប់ប្រទេសខ្មែរយើងផងហើយជាអកុសលសម្រាប់យុវជនក៏ដូចជា កលបតកលសារខ្មែរដែលគាត់ខំចំណាយពេលតាំងកម្លាំងកាយកម្លាំងចិត្តតាំងកម្លាំងប្រាជ្ញាដើម្បីក្រេបយកនៅចំណេះវិជាទីបំផុតពូកាត់មិនបានទទួលបានដោយអ្វីដែលគិតប៉ុនប៉ងដោយសារគេខ្លាចបើបសិនជាអ្នកណាផ្សេងកៅពីតកូលហ៊ុនដឹកនាំប្រទេស มันตรัมตายโคยพอประโยชน์របស់ตระกูลฮุนเต้คือជាពិសេសគឺโคยพอประโยชน์នៃប្រទេសជិតខាងជាពិសេសគឺយួននេះពួកយួនគេមានមហិច្ឆតាចង់ក្តោបក្តាប់ប្រទេសកម្ពុជាឲ្យคลายទៅជាប្រទេសក្រមអាណានិគមរបស់ខ្លួនដោយកម្ពុជាក្រមអញ្ចឹងចា៎នេះដូច្នេះយ៉ាងណាយ៉ាងក៏មិនតែ ដូចម្ដងហើយប្រទេសខ្ញុំថាខ្ញុំបានលើកឡើងខាងដើមហើយខ្ញុំថាកម្លាំងផ្លាស់ប្ដូរទី1គឺច្បាប់23បេតឡាទី2កម្លាំងមហាជនបើបសិនជាមហាជនមិនយកច្បាប់23បេតឡាមកអនុវត្តទេគឺរបបផ្ដាច់ការសកលហ៊ុនសែនដាច់ខាតគេមិនចោះចាញ់ពីអំណាចទេហ៊ុនសែនបានប្រកាសហើយគាត់នឹងជីតា ទៅជាអូនយុវជនមន្ត្រីជីតានយុវជនមន្ត្រីមានន័យថាគេដឹកនាំប្រទេសខ្មែរជាដឹកជារបៀបអតិយាតនេះអស់ពីអូដល់កូនអស់ពីកូនដល់ចៅនឹងហើយដែលជាបញ្ហាមួយយុវជនគួរតែគិតគួរតែពិចារណាតើយើងគួរនៅតែសង្ងំបន្តទៀត
ឬក៏យើងគួរតែរួមពិធីសាសនាមួយដើម្បីយើងដោះដូរមេដឹកនាំដែលក្រាញ់អំណាចអត់មានការខ្មាស់អៀនបែបនេះចា៎អានេះចំណុចទី1ហើយចំណុចទី2ខ្ញុំចង់បញ្ជាក់ថាមិនតែទៀតគឺថាការបញ្ហាដូចលោកវៃសារឿនបានលើកឡើងអញ្ចឹងគួរតែបញ្ចូលនៅខាងការសឹកអប់រំអំពីប្រវត្តិសាស្ត្រនៃកម្ពុជាក្រោមបាទជាការត្រឹមត្រូវណាស់ហើយក៏មិនតែ ចំណុចដែលខ្ញុំចាប់អារម្មណ៍លើសពីនឹងតោទៀតនេះគឺក៏ខ្មែរមិនថាយុវជនទេគឺថាបពុលខ្មែរទូទៅទូទៅទាំងអស់យើងជួយយ៉ាងម៉េចពេលដែលប្រជាជនខ្មែរកម្ពុជាក្រោមមានការរងគ្រោះដោយការធ្វើទុកបុកម្នេញរបស់រដ្ឋអំណាចយួនឡាវមកកម្ពុជាសូមឲ្យគាត់ជួយយកចិត្តទុកដាក់ណាជួយគាត់ថា របស់កំពេញអត់មានការពារខ្មែរក្រមទេយើងនឹងថាខ្មែរកម្ពុជាក្រមឡើងរស់នៅកម្ពុជាច្រើនណាស់ក៏មិនតែពួកគាត់តែងតែមិនតទួស្គាល់ជាខ្មែរក្រមថាជាយួនដោយសារចង់ទាមទាររួលិខិតឯកសារដើមនៅពីដែនដីកម្ពុជាក្រមចូលរួមរបៀបណាបើពួកគាត់សិតអានិភាពខ្លួនដោយការកំណែងបង្ហាញរបស់យួនមករស់នៅកម្ពុជាហើយបើយើងរីករបស់បានមិននៅតែសន្ទុះនៅតែមិនទុកចិត្តថាគាត់ជាខ្មែរសួរតើឲ្យពួកគាត់សង្ឃឹមលើនារីហើយអានឹងចំណុចទី2ហើយចំណុចទី3ទ
quan pia khmer krom khá khăng pịch nấy à nấy hơi để chia cả bảy nhà mua dương sau đây để mê đất non khmer mình sâu vô chất tụ đặt là biểu bộ khmer krom bài tập chôn chết on tàu với yun đây mình bên chỉ chôn chết khmer cho hô cho đây khmer được khó bắp tàu chiếm ca pia kê mình tâm đề ca pia kê tế thêm tăng vô rốt đây xong tế ở kê nâu nâu tiệt chậm nay phải chia bộ là khmer krom giả sách thêm khmer tàu mũi tàu tàu chia song sai cho bằng canh tha con mình đề khmer không ai cả xa chạy mũi cháu pì anh đi hơi đại dương mình sẽ bài chất nâu tổng vương nâng ca ca đất nâu mà bọc hà rít rồi ba sắp ngày hơi chia bị sai thì rất bảy nhà cầm mình chia cầu xem cho mình chia bệnh tích tiếp tục cầm mình chia cầu ba bà sân chia ở đây rất là bá đó bất chia đẹp kết âm pi chiết kết âm pi và chia bò rót đó cốt cua tay ca pia bò không ai cơm này sấy chắc tục không ai cơm chia rộp bong ca pia cầm mình chia cả đá giang nam minh xem chẳng lực ở tia ho mũi mà mình chia không nào ca đi làm bay ở bây giờ mình dân bàn chia đó khné đôi chia bảy nhà rằng kem Russia nâng Ukraine chẳng hết ấy ban bộ ba trăm bảy tây có chậm nuôi tăng thay với ca chậm nuôi tăng sắp sắp bèo bút sắp bẹp giang thôi Ukraine đòi sai khai Ukraine tranh sang kèm Russia bờ bờ sân chia Ukraine tranh sang kèm Russia bộ hàng crom Europe nâng ai bắt nâng sang kèm Russia chuyên viên mình tỏ đôi chân này kê nâng không ca pê Ukraine cầm oi bắt đấy đầm bay chia rồi bong ca pê của ở rút có đôi chè cao rồi bong ca pê của ông ca ô toàn là tù nhận giang nào mình cầm chia cơm chân này đôi chân này bao bà sân cho bằng phôn chui ca pê mẹ có lắm chui chung trên sốt cái đau sốt bếp giang chắc tốt chè cao mà chè cơm chia rồi bó muối xâm rạp ca pê cầm chè cần đá cầm ô dương mẹ nó cắt lê tập bạn vô cầm chè cần đá bán tàu xe là còn anh hơi để chè chậm nốt mũi đặt trong mơ khơi tàu ngày mốt bờ bạch xanh chia không ai dân đang ở khné lên đặt căn khné chưa khné dân xã ca chạy mưa khné chia biệt sách xóm oi bằng phun không ai cả đá lắm liếc đầu cát tôi lên cao bờ chia có ở ban chân ca na là con đập bay bằng hai đầu phép rob an khné bằng hai đầu phép tận nét tận nón khné ni hơi thở ở dưới miền ca phui bờ rầm nếu dân khơi nhảy đôi chân lục xuân xiêm cho tàu ca mà chia có ban đặc biệt đó lực tí bay ở chỗ để sách đời xa cách ban cho sắp sai ẩm pi sẽ thi sang nhau một phí bay giờ la đấy đôi chân này mà phí bay giờ la nên còn bên duôn đã chia mà hai chợ mà chắc hai phải lấy khay mũi đấy nông cây phun phun sang thì phép thì còn vậy đôi chân này nâng hơi để chè cà phui bờ rầm rồi bao duôn khai pha bờ bờ sân bờ khmer ban vô chấp bắp ẩm pi sẽ đây ẩm pi chuẩn chết đâm chấp ẩm pi sẽ đây ẩm pi sẽ thi sang nhau một phí bay giờ la vui mình cà phui bờ rầm
ក៏មានជាកម្មវិធីហើយប្រជាពលខ្មែរកម្មជាក្រុមមិនចង់ឲ្យកម្មជាកណ្ដាលខ្លាយទៅជាអាណានិគមរបស់យូមិនតទេបើថាយើងបានភ្លក់រសជាតិរបស់អសិបឆ្នាំមកហើយជូរចត់ណាស់វេទនាណាស់នេះយើងចង់ធ្វើអីគេមិនឲ្យយើងធ្វើទេសូម្បីតែសុំបង្កសមាគមមួយក៏បានបើក៏មិនតែយួនតែចូលមករស់នៅស្រុកខ្មែរយើងសោកស្ដាយដល់ខុសច្បាប់មកគេមានសិទ្ធិបង្កសមាគមមក 25 ហើយយ៉ាងម៉េចឲ្យតែខ្លួនមានអំណាចបន្តទៀតប្រទេសជាតិចង់យ៉ាងណាក៏មិនខ្វល់ដែររីហើយដែលជាការមួយយើងទាំងអស់គ្នាគួរតែគិតពិចារណាគួរតែសង្ងំបន្តទៀតឬក៏យើងក្រោកឡើងជាពិសេសយើងទៀមទាអ្វីដែលសារច្បាប់តាមសិទ្ធិសញ្ញាភីបេតាឡានិងរដ្ឋធម្មនុញ្ញខ្មែរបានចែងសពថ្ងៃយើងឃើញថាហ៊ុនសែនកំពុងតែហ៊ុនសែនកំពុងតែដល់ខុសធ្វើខុសលើច្បាប់រដ្ឋធម្ម មនុស្សទីមួយហើយបានរំលោភលើសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសសប្ដាហ៍នេះសូម្បីតែយើងចង់សម្ដែងមតិដោយអហិង្សាក៏គេចោទយើងថាធ្វើឲ្យអាស្ថិរភាពឬក៏ចូលរួមមនុស្សក្បត់អីជាដើមឡានអានេះហើយជារបបចោទមួយកំពុងតែពេញនិយមរបស់របបផ្ដាច់ការហ៊ុនសែនសប្ដាហ៍នេះមិនខុសគ្នាដូចកាលពីសម័យខ្មែរក្រហមទេឲ្យតែអ្នកគេចង់ ដែលកប់នឹងក្រៅពីឈូសនេះតើសួរមេដឹកនាំខ្មែរនិយាយបែបនេះសុំជាមេដឹកនាំទេមិនសុំទេជាមេដឹកនាំក្បត់ទៀតបើមេដឹកនាំសហជាតិឲ្យតែមានខ្មែរណាមួយពលរដ្ឋខ្មែរណាមួយមានស្មារតីក្លាហានទៅចង់ទៅច្បាំងរំដោះទឹកដីមេដឹកនាំគេស្វាគមន៍គេសប្បាយចិត្តណាស់ដែលមានខ្មែរឆ្លាញ់ចេះស្នេហាបែបនេះគេរស់តែអ្នកអត់ដឹងចំពោះហ៊ុនសែនដែលខ្មែរសហជាតិទៅជាមិនលើកទឹកចិត្តគ្នាទៅជាគម្រាមកំហែងគ្នាថែមទៀតបា
ខ្ញុំមានសំណួរមួយចំនួនដែរប៉ុន្មាននាទីទៀតតែប៉ុណ្ណោះគឺខ្លីខ្លាំងមែនទែនប៉ុន្តែខ្ញុំនឹងប្រគល់សំណួរខ្លីមួយជូនទៅលោកវ៉ៃសរុនដើម្បីបញ្ចប់កម្មវិធីចា៎ខ្ញុំចង់ជម្រាបសួរលោកមុននឹងជម្រាបសួរខ្ញុំអធិប្បាយខ្លីមួយសិនដែលយើងនិយាយថានៅពេលដែលលោកដៅហួនលើកឡើងអំពីសុនស្រូនចា៎យុវជនសុនស្រូនចូលទៅក្នុងប្រទេសយួនចា៎ដើម្បីចូលទៅកម្ពុជាក្រោម នឹងបង្រៀនកម្ពុជាក្រោមអំពីច្បាប់លទ្ធិប្រជាធិបតេយ្យដែលជាសិទ្ធិសញ្ញាទីក្រុងប៉ារីសដើម្បីឲ្យស្គាល់ពីច្បាប់តាវិវិធីច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់បើកចំហមិនមែនជារឿងដែលខុសច្បាប់អីទេដូច្នេះខ្ញុំចង់ជម្រាបសួរលោកថាតើវគ្គចុងក្រោយដែលលោកដៅលោកសុនស្រូនមិនអាចចូលនៅក្នុងប្រទេសយួនបានទៅកម្ពុជាក្រោមបាននឹង
Khmer Krom chấm rệp suốt hà ta yun viên nữ tại triêm rồi có miền ca prong bảy giáp nam muối đại đăng thà cắm của chiếc kháo cứ cầm phúc tập chia chiếm cùng rắn smart đại khuôn ái nâng bằng hai nhà tạ nhiên là bắc khuôn ái ao thì khô lâu sọt còn tai bờ sân chỉ miên du về chân sân sơn châu tại bằng riến phí là sát thế sanh nhà thì còn phải phong prom tiếng dù cái chỗ là khi nông prate campuchia cầm đá đại cầm phong tai miền cận nạp bắc chang chia chia rưỡi rưỡi sầm bố đòi cận nạp bắc chang đây mình ai ngóc ngóc đôi tay lao tay nút việt chia han đi pay sầm rập yuan đại tay sầm rập ha ô bờ sân chia ao sân sơn châu tây bằng riêng khăm ai chẳng cái khai khăm ai campuchia cầm nâng campuchia cầm đá sa hạ ca khi đại tế sầm rập lâu quanh ta lúc vô bài nâng đại tế cha sôm ở chui sầm khai sầm ở cột đó tiền bạc rừng này cứ chơi rừng bên bậc cao thái rồi yuan chiên nhé vô tự đại bao giờ rồi chén cây cha đâm châu tàu nóc nong nốt đầm bay ở miền tầm nẹt nong lo bậc chơi chôn dương đầu tiên nốt cứ kỳ khai dương miền ở đây nhà ហកកាគ្នាចិត្តស្និទ្ធក៏មានមជ្ឈបាយណាមួយផ្សេងដើម្បីឬបំរាស់ដូច្នេះគេតែងតែតាមដានជប់ចិនិចដោយជាពាក្យមួយដែលគេនិយាយថាលោកទោះយ៉ាងមិញនេះបានប្រាប់ទៅកូនចៅរបស់គេថាដីដែលយើងកំពុងនៅនេះណាដីដែលយើងកំពុងអង្គុយលើនេះគឺជាម្ចាស់របស់គេនៅជាមួយយើងដែរដូច្នេះបើយើងភ្លេចទៅជាតាមបន្តិចគឺដីនេះនឹងខ្លាចទៅជាម្ចាស់របស់គេវិញភ្លាមមកប្រព្រឹត្តភ្នែក ដូច្នេះគេមានការគេនិយាយឡើងដើម្បីឲ្យប្រជាជនគេប្រុងប្រយ័ត្នគ្រប់វិធីគឺអត់មានទ្វេសប្រហែសនៅពេលណាមួយទេពីព្រោះដូច្នេះហើយគេតែងតែមានការប្រុងប្រយ័ត្នជានិច្ចក៏ប៉ុន្តែសពថ្ងៃខ្ញុំមានការសប្បាយចិត្តបន្តិចទៅត្រង់ថាខ្មែរលឺហើយខ្មែរក្រមនិងខ្មែរកណ្ដាលនឹងអាចចាប់ដៃគ្នាហើយក៏បានជួបជុំបងប្អូនខ្លះដែលបានបែកគ្នាជាយូរហើយក៏បាន រូបរុំគ្នាម្ដងទៀតបាទរូបរុំគ្នាម្ដងទៀតទោះបីរូបរុំគ្នានៅក្នុងអដែងហេតផលណាមួយក៏មិនជាអ្វីទេអ້ອຍតែយើងបាននិយាយគ្នាសិនបាទដូច្នេះដោយលោកស្រុនស្រុននោះគិតជាមនុស្សម្នាក់ដែលមានប្រជាប្រិយភាពនោះហើយនឹងមានអដែងចំណេះដឹងគ្រប់គ្រាន់ក្នុងការនិយាយស្ដីដើម្បីទាក់ទាញឲ្យប្រជាជន ហើយនឹងប្រជាជននេះបានចាប់ដៃគ្នាហើយនឹងស្គាល់គ្នារៀបអានគ្នាបន្តទៅទៀតអានេះគឺជាបញ្ហាមួយដែលគេប្រុងប្រយ័ត្នបាទធម្មតាចោគឺថាប្រយ័ត្នណាស់ឲ្យតែឃើញម្ចាស់គេដើរតែក្បែរតែបន្តិចគឺត្រូវមានការប្រុងប្រយ័ត្នខ្លាំងម្ចាស់គេនឹងទៅយកនៅរបស់អ្វីៗនោះមកវិញបាទដូច្នេះធម្មតាចោតែតែមានការប្រុងប្រយ័ត្នយ៉ាងហើយ ដូច្នេះលោកស្រុនស្រុនគិតជាមនុស្សម្នាក់ដែលល្បីរន្ទឺនៅក្នុងសង្គមកម្ពុជាយើងហើយនៅក្នុងឆាកអន្តរជាតិឲ្យតែមានខ្មែរនៅកន្លែងណាគឺតែងតែស្ដាប់គាត់ជានិច្ចដូច្នេះគាត់មានឥទ្ធិពលខ្លាំងដូច្នេះជនជាតិវៀតណាមគឺគេខ្លាចគេតែងតែមានការប្រុងប្រយ័ត្នគុំថាឡៃលោកស្រុនស្រុនប្រកាសឆ្នាំ ពីពាន់7ខ្ញុំបានទៅលេងស្រុកខ្មែរហើយក៏ទៅដល់ព្រំប្រទល់វៀតណាមនៅខេត្តកំពង់ចាមហើយខ្ញុំមានលោកសង់ដើរជាមួយប្រហែលជា4-5អង្គដែលពួកខ្ញុំគេអាចអនុញ្ញាតឲ្យចូលក្នុងទឹកដីវៀតណាមបានតែព្រះសង្ឃគេឲ្យទៅទេដូច្នេះគេមានការប្រុងប្រយ័ត្នចំពោះលោកសង់ពីព្រោះលោកសង់គឺជាជាអាវុធមួយដ៏ប្រកែសម្រាប់អាដែងធ្វើការទំនាក់ទំនងរវាងខ្មែរក្រមហើយនិងខ្មែរកណ្ដាលនឹងដូច្នេះ គឺពួកខាងវៀតណាមនោះគេខ្លាចណាស់ហើយលោកសង់បាទគេអត់អោយលោកសង់ចូលដូច្នេះយើងគ្រាន់តែឃើញប៉ុណ្ណេះយើងដឹងថាការប្រុងប្រយ័ត្នរបស់គេគឺគ្រប់វិនាទីគេប្រុងប្រយ័ត្នមែនទែនតែចំពោះខ្មែរយើងនៅខ្មែរកណ្ដាលវិញគឺថាយើងធូររលុងប្រព័ន្ធបាទនេះយើងក៏មិនបាច់ឆ្លើយទេដែរបាទខ្មែរកណ្ដាលយើងនៅវាធូររលុងចូលយើងដឹងហើយថាអ្នកដឹកនាំសឹងថាគ្រប់ស្ថាប័នគឺតែងតែមានជួយចិត្តគេនៅជាមួយយើងអស់ដូច្នេះបានថា ខ្មែរយើងសន់ក៏មិនអាចនឹងធ្វើអ្វីបានពីព្រោះយើងដឹងហើយថាការគ្រប់គ្រងប្រទេសខ្មែរយើងសម្ងៃគឺវាយើងចង់និយាយឲ្យចំគឺថាមិនមែនជារដ្ឋាភិបាលរបស់យើងទេគឺជារដ្ឋាភិបាលរបស់គេរួចទៅហើយដូច្នេះហើយគេចង់ធ្វើអីក៏តបានដែរហេតុអីបានខ្ញុំនិយាយអញ្ចឹងពីព្រោះមានលោកតាមអ្នកនោះគាត់តែងតែនិយាយឲ្យអស់ទឹកដីថាកុំអុយអដែងការអត់កំបាំងនោះវាអាចលាក
bật băng rốt đầu cất sắp cái vô tàu chỉ mùi được nhé cất liệt tật đằng cất thà nó biết để vay cho là đây nó phân bình bớt một đồng bộ bộ mẹ có hóm cứ ở đây nhà ở nè đem một căn cặp một đồng bốn cứ bộ bộ một bị Hà Nội thế mình men bộ mẹ có hóm việc đồ này thế cứ kì riêng trong sạch thả ca riêng trong sạch giật bỏ kì rồi chứ nè ở thả nằm ra chân áo phân ơi xem xế cứ kì tầng ngọt thầy kì bình chuôn mô thầy đối với này cứ thả dân vì khuyên là với đề là dân của chúng ta đi đối với này đâm bay tốt tốt lên nếp bởi chế chôn khuyên dân cứ trao tả cả miền ca dụ đừng từng học nghĩa miền ca dụ đừng hãy có miền ca bộ giáp hay đừng có rõ chỗ đâm bay tốt tốt cũng ôi miền ca bắt bóng đây nhờ mẹ cần đào dân vật tạo tiệt và đã lâu nếp bởi xanh thì dân mình có rõ chỗ tế đây ca bắt bóng cứ viên nâu nâng trong chú mô dân ngay ở tổ chức lại tiệt.